អំពីមីពុកម៉ែបងប្អូនជាទីគោរពតោះមកដឹងព័ត៌មាន Cloud ដែលពុពកបរិសុទ្ធខ្មែរយើងយកមកធ្វើជាគ្រឿងលម្អសក់នៅក្នុងចម្លាក់អប្សរាដែលកំពុងត្រូវបានមហាជនចៃរំលែកប្រងព្រឹត្តមហាជនមួយចំនួនគិតថាគ្រឿងលម្អភ្នំសក់ចម្លាក់អប្សរាមួយប្រភេទត្រូវបានដូនតាខ្មែរដកស្រង់ចេញពីវ័នមួយយ៉ាងដែលមានឈ្មោះថាវ័ន Cloud ដោយសារតែគ្រឿងលម្អនេះមានសិលឋានត្រដាងតនឹងវ័ន Cloud តែកិនតនឹងចំណុចនេះបើតាមកម្ពុជាថ្មីបានបង្ហាញថា បានតាកតតបញ្ជាក់ទៅអាញាធិធិចិត្តអប្សរាក៏ប៉ុន្តែមន្ត្រីអាញាធិធិចិត្តអប្សរាបានឲ្យដឹងថាមិនធាន់មានឯកសារឬការឆ្លៅជ្រាវបញ្ជាក់ថាក្បាច់រចនាប័តនៃគ្រឿងលម្អចម្លាក់អប្សរានោះឈ្មោះវ៉ាក្លោតឬដកស្រង់ចេញពីផ្កាវ៉ាក្លោតនោះទេមកជំនួសចំនួនត្រឹមតែបានឃើញនឹងទទួលស្គាល់ពីភាពស្អាតគួរឲ្យតាកទៀងរបស់វ៉ាក្លោតប៉ុន្តែមិនដែលដឹងឬនឹកស្មានដល់ថាវ៉ាក្លោតមានប្រយោជន៍ចំពោះសុខភាពដល់គេប្រាវវាជាឆ្នាំ សម្រាប់ចុកចាប់ឈឺសញ្ញាដៃជើងបនសាពលអាហារឬបនសាពោះចឹកជាដើមមកតាមសិភ័យរោគជាតិអសត់របស់កម្ពុជាបានបង្ហាញថា Cloud ជីវ័លដោះខ្លួនឯងតាមប្រេយភ្នំដែលគេអាចប្រមូលផលបានរត់រដូវលាងស្អាតហាន់ស្ដើងស្ដើងហាលឲ្យក្រិមវ៉ Cloud មានរោគជាតិល្វីងដែលគេអាចយករឹសវ៉ធ្វើជាថ្នាំបំបត្តិការចុកចាប់ ជាសញ្ញាដៃជើងបនសាពការពុលអាហារឬបនសាពពូជជັກឬក៏ឋានជាបាព្រូនគ្រុនចាញ់ផងដែរចម្លែកឬធ្វើឋានរដូវមន្តីងរីឯស្លឹកបុកបတ်កន្លែងពូជជັກចំពោះកម្រិតនឹងរបៀបប្រើគឺគេប្រើត្រឹមតែ15ទៅ20ក្រាមតាមផឹកឬតាមសារផឹកបើធ្វើឋានឈឺសញ្ញាដៃជើងគេអាចប្រើលាយជាមួយនឹងថ្នាំផ្សេងទៀតបាន kloud ជាប្រភេទវត្តតောင်းឡើងខ្ពស់ពី10ទៅ20មេត មែកដុសចែងពីដើមនិងដើមមានធ្នាំងស្លឹកមានរៀងពើងក្រពើស៊ូជង់រលីងរលងដុសទួលគ្នាតាមធ្នាំងនៃផ្នែកដាក់បែកចែងតាមធ្នាំងដើមមានស្ថានជាតិធៀងស្លឹកមានស្លឹកពីរមួយគូពីរគូផ្កាឈ្មោះដុសជាគូចំណាយផ្កាញីដុសជាគញុំមានចំនួនប្រហែល20ផ្កាផ្លែវិញមានតងខ្លៃត្រវែងពី1ទៅ5សង់ទីម៉ែត្រតតឹងពី11ទៅ16សង់ទីម៉ែត្រ ហើយបើផ្លែមានម្សៅសសពេលຕົ້ມពណ៌លឿងចេញផ្ការពីខែ6ទៅខែ8ពីខែតុលាដល់ខែធ្នូ គូបញ្ជាក់ផងដែរថាប្រមាណថ្ងៃនេះមានការចាយរំលែកផ្សាយតតៗគ្នាថាជនជាតិថៃកំពុងតាមរកវ៉ាក់ខ្លូដពីប្រទេសកម្ពុជាដើម្បីយកទៅដាំនៅប្រទេសរបស់ខ្លួនគូលំនងបង្ហាញថាវ៉ាក់ខ្លូដជារោគជាតិនៃរបស់ថៃខណៈឃើញព័ត៌មានកម្ពុជាបង្ហោះតាមម្ដងសង្គមពីការតបតាយលម្អអបស្រានារីសម័យអង្គដោយប្រើវ៉ាក់ខ្លូដនេះតើតើក្នុងចំណុចនេះនឹងមិនទាន់មានផតតាមពិតប្រកាសឬអាជ្ញាធរប្រកាសថាជាការពិតឬទេ តើប្រិមិត្តទាំងអស់គ្នាធ្លាប់ប្រាថ្នាឃើញវត្ត Cloud ដែរឬទេតើវានៅទីណាឬប្រិមិត្តខ្លះធ្លាប់ប្រើវត្ត Cloud ជាអសិបជាបាល់ដែរឬទេហើយមានប្រសិទ្ធភាពដែរឬទេសូមជួយឲ្យជាយោបល់ម្នាក់មួយផង